កាន់តែឡើងក្រេតបាទកាលប្រកួតទឹកដីខេត្តកំពង់ចាមបាទសង្វៀនប្របីទឹករបស់យើងនេះឈឿនល្វីយកឈ្នះវត្តមានកីឡាករ Superstar របស់កីឡាករថៃមួយរូបដោយលោកអាជ្ញាកណ្ដាលបញ្ឈប់នៅក្នុងទឹកទី3គឺស្ថានហ្វាស៊ីតសំពីណងនៅក្នុងថ្ងៃនេះឈឿនល្វីប៉ះជើងខ្លាំងមួយរូបទៀតកងមឿងឆាងបងប្អូនស្គាល់កងមឿងឆាងឬអត់ណែច្បាស់ចែអីចាំបងប្អូនស្គាល់ឈឿនល្វីអត់ចាស្គាល់អត់ស្គាល់ឥឡូវបើស្គាល់ឈឿនល្វីហូឲ្យភេសជ្ជៈបើកម្លាំងផងមួយមកអរគុណចឹងឥឡូវនេះបាទលោកកញ្ញាកណ្ដាលបាទលុតជង្គង់ហើយបាទអូអត់តន់សន្លប់ទេបាទឥឡូវនេះអ្នកទាំងពីរជួបគ្នាប្រភេទទម្ងន់72គីឡូក្រាមគីឡូធ្ងន់គីឡូធ្ងន់បាទគីឡូធ្ងន់ស្រុកខ្មែរយើងមានមិនច្រើនទេបាទមានតែគេនេះមកដូចចង់អស់ហើយនិយាយទៅថ្ងៃនេះមកវឹកយើងទាំងអស់ហ្មងបាទមកអស់លីងបាទប្រមូលផ្ដុំ Superstar ប្រចាំកម្ពុជារបស់យើងឈឿនល្វីធឿនឌីរ៉ាព្រំសំណាងមើលគីឡូធ្ងន់មានតែលឿននឹងទៀតអត់បឺតសង្ឃឹមម្ចាស់មេដាយមាសបាទជេនឌីណាម្ចាស់មេដាយមាសបាទនិយាយទៅគីឡូធ្ងន់ទាំងគីឡូធ្ងន់និងគីឡូស្រា grade A មកទាំងអស់មកអស់បាទលោកញ៉ាកដាលបាទកំពុងតែពិនិត្យបច្ចេកទេសបាទនៃការរៀបចំបាទខ្លួនរបស់កីឡាករបាទឥឡូវនេះបាទឥឡូវនេះលោកអាជ្ញាកណ្ដាលគាត់បាទឲ្យមន្ត្រីបច្ចេកទេសពិនិត្យបាទការរុំបាទឥឡូវនេះលោកប្រធានគណៈវិនិច្ឆ័យលោកពិនិត្យសិនបាទអូខេបាទអរគុណច្រើនបាទឥឡូវនេះបាទលោកប្រធានគណៈវិនិច្ឆ័យគេលោដាក់ស្នាប់ដៃក្នុងហ្នឹងអីទៅមែនទេមិនដាក់ស្នាប់ដៃដាក់តាប្រឡងមួយនៅក្នុងហ្នឹងក៏ធ្ងន់ដែរបាទអត់ទេពេលខ្លះអាចដាក់តាំងតោក្នុងដៃវាយទៅបែកឈោឈាមច្រាវបាទព្រោះអញ្ចឹងថ្ងៃនេះគឺអត់ទាន់មានអ្នកណាបែកទេបាទលោកគ្រូពេទ្យនៅទំនេរតែទំនេរអញ្ចឹងគូនេះតោះប្រកួតទូនទីជាបន្តជូនដល់លោកកញ្ញាកណ្ដាលដែលជាអ្នកគ្រប់គ្រងការប្រកួតលោកហិនសៃហេងបាទអរគុណបាទឥឡូវនេះដល់មកហើយអបអរសាទរមួយបាទគូនេះធ្វើការប្រកួតបែកបាទខាងណាក៏ដោយឲ្យតវាយឲ្យបែកលោកគ្រូពេទ្យ free 10ធ្នេលោកគ្រូពេទ្យគាត់និយាយចឹងខ្ញុំថាមិនបាទមានគ្រូពេទ្យ free 10ធ្នេទៀតលោកអើយបាទអរគុណឥឡូវជំរាបជូននៅជីវប្រវត្តិសង្ខេបបង្គោលក្រហមអាយុ26ឆ្នាំកម្ពស់1.80 ម៉ែត្រម៉ែព្រះខ្ពស់យ៉ាងនេះ1.8 ម៉ែត្រគីឡូ72បាទធ្លាប់ប្រកួតបានចំនួន65ដងឈ្នះ50ដងចាញ់13ដងនិងស្មើ2ដងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់នៅលើសង្វៀនបានចំនួន26ដងបាទលោកលោកស្រីនាងកញ្ញាស្វាគមន៍បង្គោលក្រហមព្រះរាជាណាចក្រកម្ពុជាឈឿនល្វីបាទថ្វាយបង្គំគ្រូរបស់គាត់នាគព្រោះពឹសបាទគាត់វឹកហាត់នៅក្នុងក្លឹបនាគរាជចតុមុខជាកូនសិស្សរបស់លោកគ្រូស្វាយសុខនរីឯបង្គោលខៀវអាយុ27ឆ្នាំ1.76 ម៉ែត្រគីឡូ72ធ្លាប់ប្រកួតបានចំនួន180ដងឈ្នះ140ដងនិងចាញ់ចំនួន37ដងហើយក៏ធ្លាប់ស្មើចំនួនតែ3ដងទេធ្លាប់ផ្ដួលគូប្រកួតឲ្យបោះបង់ការប្រកួតនៅលើសង្វៀនបានចំនួន30ដងលោកស្រីនាងកញ្ញាស្វាគមន៍បង្គោលខៀវមកពីប្រទេសថៃកងមឿងឆាងបាទចឹងឥឡូវនេះការគុណគ្រូរបស់អ្នកទាំងពីរមិនទាន់បញ្ចប់ទេក៏ប៉ុន្តែប្រាក់ឧបត្ថម្ភពីគណៈអធិបតីដែលលោកចូលទស្សនាការប្រកួតនៅក្នុងថ្ងៃនេះបាទវត្តមានបាទរបស់អ្នកអង្គការលៀងគុណសហស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាវិបាលក្រុមហ៊ុនជីមឹងក្រុមឧបត្ថម្ភជូនដល់កីឡាករកម្ពុជាឈឿនល្វីប្រសិនបើអាចឈ្នះទៅលើគូប្រកួតចំនួន$500សូមសម្លេងទៅដល់បងសាទរ
ប្រាក់ឧបត្ថម្ភបន្ថែមទៀតជូនដល់ជឿនល្វីប្រសិនបើវាយគូប្រកួតឲ្យបែកបាទវត្តមានរបស់អាដាមវ៉ាសធាដែលជាស្វាមីរបស់លោកជំទាវអគ្គនាយិកាក្រុមហ៊ុនថោនក្រុមបាទនឹងផ្ដល់ជូនប្រាក់ឧបត្ថម្ភចំនួន80,000រៀលបាទសម្រាប់ពិធីករទាំងពីរបាទវត្តមានរបស់អ្នកអង្គការលៀងគុណសហស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាវិបាលក្រុមហ៊ុនបាទជីមក្រុមក៏ឧបត្ថម្ភចំនួន$200ដូចគ្នាបាទពិតជាអរគុណសម្រាប់វត្តមានរបស់អ្នកអង្គការបាទរីឯគណៈកម្មការបច្ចេកទេសចំនួន$500ដូចគ្នាដែរបាទអរគុណចៅក្រមត្រៀមព្រមព្រៀបប្រកួតប្រដាល់គុណខ្មែរគូទី5ដែលជាគូអន្តរជាតិកម្ពុជាថៃទឹកទី1 round 1បាទសូមមួយទៀតទាត់មួយជើងរបស់ឈឿនល្វីស្រាលរបស់កងមឿងឆាងតេះស្រាលកងមឿងឆាងថៃឡែនឈឿនល្វីកម្ពុជាដើរចូលទាត់មួយជើងអូយកាប់ទៅកាប់មកនេះបាទភាសាក្បាច់គុណយើងហៅថាកាប់តឡាចនេះជឿនល្វីទាត់លើតែកងមឿងឆាងប្រើកណ្ដាប់ដៃរង្វង់ព្រះច័ន្ទច្រត់មួយរបស់ជឿនល្វីទាត់ជើងក្រោមកាប់គល់រំជួយមេឃសងទៅវិញឲ្យជឿនល្វីនាគរាជចាក់ទៅមុខអូយលើកជើងបាំងខ្វែងបែបនេះអ្នកដែលចាញ់អាវុធគ្រោះថ្នាក់ណាជឿនល្វីអ្នកកំពុងធំអូយច្រត់មួយជើងរបស់ជឿនល្វីបាទបងប្អូនអ្នកទស្សនាអើយកាប់មួយជើងទៀតអើយប្រកាសពុស្លាពីកែងនេះជឿនល្វីគុណខ្មែរ original from Cambodia ច្រត់មួយជើងរបស់ឈឿនល្វីកាប់ត្លាកាប់ចានមួយជើងទៀតច្រត់មួយឈឿនល្វីគេឥឡូវនេះគេឡើងហើយស្ថានភាពមិនអាចតស៊ូជាមួយឈឿនល្វីបានពេលនេះឡើងមកកងមឿងឆាងវិញម្ដងចាំមើលលទ្ធផលនេះណាទាត់មួយជើងសងទៅវិញតែជាប់បាំងពេលស្រាប់ពើកម្លាំងវើកញ៉ាំវើកបង្កើនធម៌ពលឥតឈប់ឈររង្វង់ប្រច័ណ្ឌអូពីកែងទាត់មួយជើងទៀតទាត់អត់ត្រូវទាត់សងទៅវិញអូយឈឿនល្វីកាចម្លេះតែលទ្ធផលមិនទាន់ដឹងទេកែងរបស់ឈឿនល្វីឆក់ចូលដើរចូលបន្តទៀតអូយល្អយ៉ាងនេះទឹកទី1ទេទាត់មួយជើងរបស់ឈឿនល្វីកាប់ចានច្រត់អីសីធាក់ចេញគុណខ្មែរណាចូលសតអូយឈឿនល្វីអូយវ៉ាអ្នកកំបោលបាទសោកស្ដាយកងមឿងឆាងមែនទែនបាទគាត់ទប់ដែរបាទប៉ុន្តែភ្លាត់បាទក្បាច់នេះយើងហៅថាផ្កាប់ចានចូលពេញលោណាយើងហៅថាបាទអ្វីដែលជាអាវុធគ្រោះថ្នាក់របស់គុណខ្មែរ original from Cambodia បាទឥឡូវនេះយ៉ាងណាក៏សរសើរកងមឿងឆាងឥឡូវនេះគាត់ងើបវិញបានហើយគាត់ដឹងខ្លួនវិញហើយបាទមួយជើងពេញល្អណាស់បាទផ្ញើជូនអ្នកកបូលហូមួយមកមើលអូយ
បាទនេះបាទលោករីគីមកជើងតាក់កញ្ចឹងកអូយបាទបាទបងប្អូនដែលឃើញកងមឿងឆាងស្លាប់អត់មិនដែលទេបាទស្ថានហ្វាស៊ីនសងពីនង